និយាយឡើងហើយប៉ាមានសូមជួនដំណឹងផ្លាច់ផ្លែកដំណឹងសួររកប្តីបាទអឺបងស្រីម្នាក់ឈ្មោះម៉ៃម៉ៃបាទអាយុ80ឆ្នាំគាត់បានបាត់ប្តីចំនួននេះបងពលីអូនណាមើលលីសោយទេណាខ្ញុំសូមជំនុំខ្ញុំសូមជំនុំបងឯងវិញសួរថាម៉េចបងមូលហេតុអីពលីកកខាងអូពលីគេកបងដោយសារបងមុខស្អាតពេកអីអត់យល់អត់និយាយមកបងតែតាមមកចេះបងបងតែកោបាខាងនេះគេអន្តរាគមន៍ខ្លាំងណាស់បានបងបានមុខស្អាតប៉ុណ្ណឹងមកបាទហើយមកជិះខ្ញុំវាយមកជិះខ្ញុំវាយជិះរត់ទេបងជិះរត់បាទគាត់ជិះជិះខ្ញុំវាយប៉ុន្តែបងទៅដឹងគុណជិះទៅដឹងគុណសមត្ថកិច្ចតែគេជិះបងខ្ញុំដឹងបាទតែខ្ញុំផកកលាខែនេះបាទអូយអញឈឺក្បាលណាស់ជូនបងអត់ឈឺខ្ញុំអូយខ្ញុំជូនជូនអ្នកស្អីឲ្យសាំងជូនខ្ញុំអូតែខ្ញុំផកកម្ពុជាខ្ញុំថ្លៃធ្នូបងខ្ញុំ I am the one the way your son don't need a gun to get respect up on the street